មនុស្សកើតថ្ងៃទាំង7តើអ្នកកើតថ្ងៃណាដែលអំពើមុនខ្មៅពិបាកក្នុងការចូលបំផុតលំដាប់លេខ7ថ្ងៃប្រហ័សមនុស្សកើតថ្ងៃនេះមិនងាយធ្វើអំពើត្រូវទេព្រោះលោកអ្នកជាមនុស្សមានសតិប្រើហេតុផលហើយមិនសូវទទួលយកអ្វីផ្ដេសផ្ដាសបើនៅក្នុងជំនឿអ្នកដែលមានចិត្តនឹងធម៌ពលអវិជ្ជមានពិបាកក្នុងការចូលលំដាប់ទី6ថ្ងៃអាទិត្យលោកអ្នកមានកម្លាំងធម៌ពលខ្ពស់តែមនុស្សដែលគិតមិនល្អជាមួយលោកអ្នកមានណាប៉ុន្តែកម្លាំងធម៌ពលដែលនៅក្នុងខ្លួនរបស់លោកអ្នកគឺអាចទប់ស្កាត់របស់ដែលគេធ្វើបានមួយកម្រិតអ្វីដែលគួរប្រយ័ត្នពិតប្រាកដមិនមែនជាអំពើមុនខ្មៅទេតែវាជា ego របស់លោកអ្នកនេះឯងលំដាប់ទី5ថ្ងៃអង្គារលោកអ្នកមិនខ្លាចអ្វីទាំងអស់ហើយពេលខ្លះការដែលមិនខ្លាចនេះហើយដែលធ្វើឲ្យលោកអ្នកច្រឡំបើកឱកាសបើកផ្លូវទៅកន្លែងណាដែលល្បីថាខ្លាំងលោកអ្នកក៏ទៅសាកល្បងឬក៏និយាយរបៀបបញ្ឈឺរហូតដល់ពេលខ្លះក៏ទាញយកអ្វីប្លែកៗចូលមកដោយមិនបានដឹងខ្លួនជាមុនលំដាប់លេខ4ថ្ងៃពុធលោកអ្នកមានញៀនហើយមានការគិតច្រើនពេលខ្លះលោកអ្នកក៏មានអារម្មណ៍ហត់នឿយខុសប្រក្រតីយល់សប្តិប្លែកៗឬក៏មានអារម្មណ៍តានតឹងដោយមិនមានហេតុផលនៅក្នុងជំនឿលោកអ្នកជាអ្នកដែលទទួលយកធម៌ពលជំវិញខ្លួនបានដោយងាយលំដាប់លេខ3ថ្ងៃសុក្រលោកអ្នកសបោស្នេហ៍ហើយនៅក្នុងជំនឿមនុស្សដែលលេចធ្លោរឿងមុនស្នេហ៍រមែងត្រូវគេឈ្នានេះត្រូវគេចិនរឹកហើយធម៌ពលអវិជ្ជមាននឹងចូលរកខ្លួនលោកអ្នកបានដោយងាយជាពិសេសរឿងមុនស្នេហ៍រឿងស្នេហាលំដាប់លេខ2ថ្ងៃសៅរ៍លោកអ្នកទទួលយកធម៌ពលស៊ីជម្រៅលោកអ្នកអាចមិនបានមើលឃើញអ្វីច្បាស់ប៉ុន្តែលោកអ្នកអាចពាល់ត្រូវបាននៅពេលដែលលោកអ្នកទៅកន្លែងណាដែលខ្លាំងឬក៏មានអ្វីខុសប្រក្រតីលោកអ្នកនឹងដឹងមុនអ្នកដទៃនេះហើយជាហេតុដែលធ្វើឲ្យលោកអ្នកប្រយ័ត្នរឿងកម្លាំងអវិជ្ជមានច្រើនជាងមនុស្សទូទៅលំដាប់លេខ1ថ្ងៃច័ន្ទលោកអ្នកជាមនុស្សដែលគួរតែប្រយ័ត្នបំផុតមិនមែនមកពីជោគជតាមិនល្អឬរាសីមិនល្អនោះទេតែដោយសារតែលោកអ្នកបើកទទួលយកអ្វីគ្រប់យ៉ាងងាយជ្រុលពេកលោកអ្នកចូលតួជាមួយនឹងមនុស្សងាយហើយក៏ពូកែទទួលយកនៅអារម្មណ៍របស់អ្នកដទៃលោកអ្នកមានញៀនខ្លាំងតាំងពីកំណើតមកតាមជំនឿមនុស្សដែលមានលក្ខណៈបែបនេះបើសិនជានៅក្បែរមនុស្សដែលមានកម្លាំងអវិជ្ជមានយូរលោកអ្នកនឹងទទួលយកកម្លាំងអវិជ្ជមាននោះចូលក្នុងខ្លួនរបស់លោកអ្នកបានយ៉ាងងាយអំពើដែលគួរឲ្យខ្លាចបំផុតមិនមែនជាអ្វីដែលមើលមិនឃើញនោះទេតែជាធម៌ពលអវិជ្ជមានពីមនុស្សក្បែរខ្លួនដែលលោកអ្នកបើកទទួលយកដោយមិនដឹងខ្លួន។